ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាបានម៉ូតូមួយបាទត្រីដាណាប្រគល់ម៉ូតូមួយគ្រឿងតាមសន្យានៅពេលនារីម្នាក់ឆ្លើយត្រូវពីតម្លៃជំនឿពេជ្រដែលអ្នកនាងបានពាក់ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទតកតងទៅនឹងរឿងរ៉ាវរបស់អ្នកស្រីត្រីដាណាដែលកាលពីប្រមាណថ្ងៃមុននេះអ្នកស្រីបានដាក់សំណួរទៅលើអ្នកគាំទ្រក៏ដូចជាអតិថិជននិង friend នៅក្នុងបណ្ដាញសង្គម Facebook ឲ្យទស្សន៍ទាយពីជំនឿដែលអ្នកស្រីកំពុងតែពាក់តើមានតម្លៃប៉ុន្មានបើអ្នកណាទាយត្រូវអ្នកស្រីនឹងជូនម៉ូតូមួយគ្រឿងពេលនេះអ្នកស្រីបានធ្វើតាមសន្យាហើយមាននារីម្នាក់ទាយត្រូវពីតម្លៃយានរបស់អ្នកស្រីកំពុងតែពាក់នោះពេលនេះអ្នកស្រីបានប្រគល់ម៉ូតូមួយគ្រឿងជូនតាមសន្យាមែនចាប្រចាំមួយចំនួនប្រកាសជាបានស្គាល់ហើយថាថៅកែស្រីលោកពេជ្រដ៏ល្បីល្បាញគឺអ្នកស្រីត្រីដាណាបានបង្ហោះរូបពាក់ចិញ្ចៀនពេជ្រនិងបានឲ្យបងប្អូនក្នុងបណ្ដាសង្គមទស្សទាយអំពីតម្លៃបើទាយត្រឹមនោះអ្នកនាងនឹងផ្ដល់រង្វាន់ម៉ូតូមួយគ្រឿងជូនផងដែរក្នុងនោះដែរអ្នកស្រីត្រីដាណាបានសរសេររៀបរាប់យ៉ាងដូចនេះថាទាយទៅមើលថាចិញ្ចៀននៅនឹងដៃនាងខ្ញុំពាក់នឹងតម្លៃប៉ុន្មានបើទាយត្រូវខ្ញុំជូនរង្វាន់ម៉ូតូមួយគ្រឿងណាណប់ណប់ទុកជាកាដូបុណ្យនៃក្តីស្រឡាញ់ពីត្រីដាណាយ៉ាងណាមិញក្រោយរំលងបានមួយថ្ងៃអ្នកនាងត្រីដាណាក៏បានស្វែងរកឃើញអ្នកដែលទាយត្រូវនឹងបានសរសេរប្រាប់ឲ្យដឹងថាក្រោយការត្រួតពិនិត្យសារឡើងវិញពីក្រុមការងាររបស់ខ្ញុំនិងខ្ញុំសម្រាប់ចិត្តឲ្យរង្វាន់ម៉ូតូមួយគ្រឿងនេះទៅប្អូនស្រីម្នាក់នេះវិញដោយសារមុនពេលប្រកាសចំឡើយគឺគ្មានចំឡើយនេះឡើយគឺគាត់បានចាអ៊ីឌីតចំឡើយមើលបងប្អូនអស់ចិត្តសូមមកកាន់ក្រុមហ៊ុនខ្ញុំឲ្យជួបជាមួយនឹងខ្ញុំក្រុម IT របស់ក្រុមហ៊ុនខ្ញុំដូចនេះសម្រាប់ជារង្វាន់ប្រគល់ជូនប្អូនស្រីម្ចាស់ចំឡើយដែលឆ្លើយថាមានតម្លៃ $214,000 នេះគាត់ឆ្លើយខ្វះតែជាង$600តែប៉ុណ្ណោះចាត់ទុកថាចំឡើយនេះគឺត្រឹមត្រូវហើយដូច្នេះខ្ញុំត្រីដាណានឹងធ្វើការប្រគល់ម៉ូតូជូនមួយគ្រឿងតាមសន្យាឲ្យប្អូនស្រីនេះហើយចា៎ដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងត្រីដាណាដែលបានប្រគល់ម៉ូតូជូនចំពោះប្អូនស្រីម្នាក់ដែលឆ្លើយត្រូវចាចម្លើយគឺបានរង្វាន់ហើយគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា